បានសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងទាំងអស់គ្នាបាទនៅថ្ងៃនេះខ្ញុំបានមកកំសាន្តតាមព្រៃតាមចំការបាទហើយក៏បានមានឧបនិស្ស័យបានជួបនឹងឫស្សីកូនក្រក់មួយអង្គបាទកំឡុងញាក់សាច់បាទកំឡុងអាចទទួលយកបានអញ្ចឹងក៏សូមបង្ហាញចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តសម្រាប់ពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់និងមានជំនឿលើអត្ថានធម្មជាតិលើវត្ថុស័ក្តិសិទ្ធិដែលកើតឡើងអំពីធម្មជាតិដើមឫស្សីបាទនេះពុកម៉ែបងប្អូនបាទគឺនៅកដាលវាលតែម្ដងបាទកដាលវាលហើយលក្ខណៈធ្លាក់មកគឺអញ្ចឹងបាទកពស់ប្រហែលជា3ម៉ែត្រពីដីបាទណានេះមួយអង្គនេះបាទនេះហើយនេះចំណុចនេះឃើញទេបាទពុកម៉ែអូននេះនេះនេះហើយបាទនេះបាទនេះឫស្សីកូនក្រក់គឺរូបសំខាន់លក្ខណៈបែបហ្នឹងបាទហើយពុកម៉ែបងប្អូនសង្កេតត្រង់ខ្នែងឫស្សីឬក៏មែកឫស្សីគឺបែបនេះណាមិនសម្បូរទេហើយក៏មិនសូវជាមានលក្ខណៈតាមនិស្ស័យតាមឧបនិស្ស័យអញ្ចឹងទៅបាទដល់ឧបនិស្ស័យក៏គាត់បង្ហាញខ្លួនឬក៏បង្ហាញកាយគាត់ហ្នឹងនៅកដាលវាលនៅផ្ទាបឬក៏ជួបដោយងាយងាយមិនសូវជាប្រឹងបាទបើសិនជាអត់មាននិស្ស័យអត់មានឧបនិស្ស័យក៏ពិបាកតាមដែរបាទហ្នឹងហើយឡើងពី3គប់មិនប្រកាសថាបានមួយទេហ្នឹងហើយគុំឫស្សីមួយនេះក៏មិនសូវជាធំដែរគឺលក្ខណៈ2 3ឆ្នាំទេពុកម៉ែបងប្អូនណាហ្នឹងហើយបាទអញ្ចឹងនេះចំណុចស្ទីម្ដាយលហែកក៏កើតឧបដឹកជាកូនក្រក់ឫស្សីឡើងមកទូអញ្ចឹងហើយសាច់ឫស្សីក៏ល្មមអាចធ្វើកិច្ចយកទៅប្រើបានអញ្ចឹងខ្ញុំសូមអនុញ្ញាតដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីអត់ធ្វើកិច្ចយកសិនណាយកហើយបង្ហាញពុកម៉ែបងប្អូនទស្សនាកំសាន្តសាច់ថ្មីបាទអរគុណបានពុកម៉ែបងប្អូនឥឡូវហ្នឹងគឺខ្ញុំបានធ្វើកិច្ចយករួចហើយបាទនេះគឺកម្លាំងញាក់សាច់គឺអាចទទួលយកបានបាទចំណុចផ្ទៃម្ដាយគឺកលហែកប៉ុណ្ណឹងបាទហើយកូនក្រក់ឫស្សីក៏កើតឡើងមកឧបដឹកដុះមកឡើងកដាញ់សាច់ខាងក្នុងជិះពុកម៉ែបងប្អូនគឺលក្ខណៈពំពំបាទនេះហើយបាទហើយថ្នាំងខ្លីល្មមបាទធំក្រំតូចលើពុកម៉ែបងប្អូនបាទកំឡុងគឺអាចទទួលបានណានឹងដល់ផ្ទះគឺថ្វាយសានសំណែស្គាល់ក្របនឹងទឹកជូនដល់តួអង្គគេនឹងបាទចំណុចការកកាត់ឧបដឹកឡើងមកគឺកន្តាញ់កដុំដោះមកឡងពំពំអញ្ចឹងបាទហ្នឹងបាទអញ្ចឹងខ្ញុំបានមានតែប៉ុណ្្នឹងពុកម៉ែបងប្អូនបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងនិងតាមដានបាទសូមគោរពលា